ឯកឧត្តមកើតរដ្ឋមន្ត្រីក្រសួងយុតិធធមបានអញ្ជើញចូលទទួលខារលើឯកសារគម្រងអភិវឌ្ឍវិស័យច្បាប់និងយុតិធធមដំណាក់កាលទី6ជាមួយលោកថាគេហារ៉ាម៉ាសាយូស៊ីនាយកក្រុមការងារផ្នែកច្បាប់និងយុតិធធមប្រចាំទីស្តីការកណ្ដាលនៃទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនពិធីនេះធ្វើឡើងនៅរសៀលថ្ងៃទី12ខែឧសភាឆ្នាំ2022ដែលមានការចូលរួមពីលោកស្រីកាមីហារូគូ ប្រធានដំណែងកာយាល័យចែកការប្រចាំកម្ពុជាដំណែងស្ថានទូតជប៉ុនដំណែងនាយកដ្ឋានសហប្រតិបត្តិការអន្តរជាតិនៃกระทรวงយុត្តិធម៌ជប៉ុនព្រមទាំងឋានៈដឹកនាំនៃกระทรวงយុត្តិធម៌កម្ពុជានិងដំណែងស្ថាប័នពាក់ព័ន្ធផ្សេងទៀតថ្លែងនៅក្នុងពិធីនេះអាដាមកតរិនរដ្ឋមន្ត្រីกระทรวงយុត្តិធម៌បានសម្ដែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅជូនចំពោះរដ្ឋាភិបាលនិងប្រជាជនជប៉ុននិងទីភ្នាក់ងារចែកការដែលបានជួយដល់กระทรวงយុត្តិធម៌កម្ពុជាលើការងាររៀបចំកសាងច្បាប់និងលិខិតប័ត្រកថាខណ្ឌ ជាទូទៅច ի ពិសេសក្នុងវិស័យរដ្ឋបាលនេះនឹងពង្រឹងសមត្ថភាពធនធានមនុស្សនៅក្នុងវិស័យយុតិធ៌ក្នុងក្របខណ្ឌនៃគម្រោងអភិវឌ្ឍវិស័យច្បាប់និងយុតិធ៌តាំងពីដំណាក់កាលទី1ដល់ដំណាក់កាលទី6ជាមួយគ្នានេះផងដែរទីភ្នាក់ងារចៃការក៏បដ Adopt អតិភិបទៅលើការពង្រឹងគុណភាពនិងការបណ្ដុះបណ្ដាលទាំងការបណ្ដុះបណ្ដាលបន្ត ដល់ចៅក្រមព្រះរាជអាជ្ញានិងមន្ត្រីតុលាការផ្សេងទៀតដែលក្រសួងបានកំណត់ថាជាសស្ដាប់មួយដ៏សំខាន់នៅក្នុងការកំណែតម្រង់ច្បាប់និងប្រព័ន្ធយុតិធ៌សម្ដៅលើកកម្ពស់គុណភាពនៃការផ្ដល់យុតិធ៌នៅកម្ពុជាគម្រោងអភិវឌ្ឍវិស័យច្បាប់និងយុតិធ៌ដំណាក់កាលទី6នឹងត្រូវអនុវត្តរយៈពេល5ឆ្នាំចាប់ផ្ដើមពីខែវិច្ឆិកាឆ្នាំ2022រហូតដល់បំពេញខែតុលាឆ្នាំ2027ដែលផ្ដោតទៅលើការពង្រឹងគុណភាព ໃນການបណ្ដុះបណ្ដាលនៅរ ིག་ បណ្ឌិតសភាវិជ្ជាជីវៈទឡាកាដោយផ្ដល់អត្ថភាពទៅលើការបណ្ដុះបណ្ដាលនៅសាលាភូមិមន្ទីរក្រម